ក្រមការងារបានប្រកាសបដលិមើឆោបបោកតាមប្រព័ន្ធអនឡាញរបស់ក្រសួងមហាផ្ទៃបានចොះប្រតិបត្តិការបង្រ្កាបមនុស្សប្រុសស្រីជញ្ជិតខ្មែរនិងបរទេសប្រមាណ75000នាក់តេតតងនឹងបដលិមើឆោបបោកតាមប្រព័ន្ធអនឡាញនៅក្នុងខេត្តព្រះសីហនុរយៈពេល2ថ្ងៃជាប់គ្នាចាប់ពីថ្ងៃទី9ដល់ថ្ងៃទី10ខែមិនិនាឆ្នាំ2024 ការបង្រក្រាបប័ណ្ណលំនៅឋានបោកតាមប្រព័ន្ធអនឡាញរបស់ក្រសួងមហាផ្ទៃធ្វើឡើងតាមសារាចរណែនាំរបស់ប្រមុខរដ្ឋាភិបាលលោកហ៊ុនម៉ាណែតក្រសួងមហាផ្ទៃបានបញ្ជាក់ក្នុងសេចក្តីប្រកាសព័ត៌មានមួយថា នៅថ្ងៃទី29ខែមីនាឆ្នាំ2024កម្លាំងសមត្ថកិច្ចចាត់បੰការបិទទីតាំងចំនួន3ក្នុងនោះអតីតកាស៊ីណូ Paradise Island ហើយបានខាត់ខ្លួនជនបរទេសជាច្រើននាក់ដូចជាជនថៃវៀតណាមមីយ៉ាន់ម៉ានិងពលរដ្ឋកម្ពុជាក្នុងចំណោមជនសង្ស័យដែលខាត់ខ្លួនបាននៅក្នុងការបង្រ្កាបបាត់ល្មើសឆបោកបោកតាមប្រព័ន្ធអនឡាញនោះគឺជាជនជាតិជនជាតិវៀតណាម។ ក្រសួងលេខាធ <truh ិក <truh ារកសួងមហាផ្ទៃលោកសុកផលដែលដឹកនាំប្រតិបត្តិការបង្ក្រាបនេះថ្លែងនៅលើទំព័រ Facebook របស់រដ្ឋាភិបាលខេបរសៃហនុកាលពីថ្ងៃទី10មិនិវត្តីថាការចាប់បង្ក្រាបប័ណ្ណលំនៅឆោបបោកតាមប្រព័ន្ធអនឡាញនេះធ្វើឡើងតាមការណែនាំប្រព័ន្ធនីតិរដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតដែលបានធ្វើឡើងកាលពីចុងខែកុម្ភៈពេលនេះក៏អព្ភវនិយោគអ្នកដែល ប្រកបល្បែងស៊ីសងខុសច្បាប់បាទខ្ញុំសូមបញ្ជាក់គឺល្បែងស៊ីសងខុសច្បាប់យើងមានល្បែងត្រូវច្បាប់អានោះគឺអត់ត្រូវក្នុងទេ Game online Skimming online នេះគឺថាសុំឲ្យទៅស្វែងប្រវត្តិបិទបទជនឯងដើម្បីថាយើងរកឱកាសដើម្បីប្រកបរបរអីដែលបានផ្សំស្របទៅតាមគោលនយោបាយរបស់រដ្ឋាភិបាលពេលថ្ងៃមុខលោកគួតចម្រើនអភិបាលខេត្តព្រះសីហនុក៏បានថ្លែងនៅលើទំព័រ Facebook របស់រដ្ឋាភិបាលខេត្តព្រះសីហនុកាលពីថ្ងៃទី10មិនិវត្តីដែលថា បន្តពីបម្រើបានករណីនេះរួចអញ្ញាធននឹងភិក្ខុពព្វ័ននឹងបន្តចុះត្រួតពិនិត្យនឹងបម្រើបកប្រែអនឡាញខុសច្បាប់ឬប័ណ្ណល្មើសឆបោកតាមប្រព័ន្ធអនឡាញនេះថែមទៀតលោកស្នើឲ្យសាធារណជនទាំងអស់ចូលរួមសហការជាមួយអញ្ញាធនដើម្បីផ្ដល់ជាដំណឹងប្រសិនបើមានករណីបោកទីតាំងប័ណ្ណខុសច្បាប់ដោយដែលត្រូវបានបម្រើការពីពេលថ្មីៗនេះចំណែកស្នងការនគរបាលខេត្តព្រះសីហនុលោកសររដ្ឋា តាម VOA នៅថ្ងៃប្រហស្នេះថាបច្ចុប្បន្នសមត្ថកិច្ចខេត្តព្រះសីហនុកំពុងចាត់វិធានការទៅលើអ្នកដែលល្មើសទាំងនោះតាមនីតិវិធីច្បាប់ចំណាយជនបរទេសវិញកំពុងបន្តនីតិវិធីបណ្ដឹងចេញពីកម្ពុជាអឺចំពោះជនបរទេសយើងពន្យល់ទៅគឺដើម្បីប្រឹងចឹងចំណុចផ្លូវគឺអ្នកដែលប្រតិបត្តិជាក្បួនរបស់ខ្លួនក៏យើងបណ្ដឹងទៅតាមម្ល៉េះ ល <mí> ោកបានបន្ថែមថាករណីឈប់បោកតាមអនឡាញនឹងបៃសីសងខុសច្បាប់នៅតែបន្តកើតមាននៅកម្ពុជានិងតាមតំបន់អាស៊ីដែលសាស្រ្តាចារ្យបានខលខោចមួយចំនួនតែងធ្វើសកម្មភាពល្មើសលួចលាក់នៅតាមបន្តុបស្ថាប័នរបស់ខ្លួនជាផ្នែកមួយនៃការទុបស្កាត់មិនឲ្យអំពើឈប់បោកតាមប្រព័ន្ធអនឡាញនេះអញ្ញាធិការកម្ពុជាធ្លាប់បានច្បាប់បង្ក្រាបករណីឈប់បោកទៅតាមទីតាំងនិងអាគារដែលជួលនៅក្នុងខេត្តប្រសិយហនុនិងតាមតំបន់ព្រំដែនមួយចំនួន នៅកម្ពុជាក៏បាក់អោយពលរដ្ឋអាចដាក់ពីបណ្ដឹងប្រឆាំងនឹងបដ្ឋល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាហើយការដាក់ពីបណ្ដឹងនោះធ្វើតាមបណ្ដាញអ៊ីនធឺណិតលោកយុងកឹមអេងប្រធានមជ្ឈមណ្ឌលប្រជាជនដើម្បីអភិវឌ្ឍន៍និងសន្តិភាពយល់ថាការបង្ក្រាបចងក្រងនេះបានរួមចំណែកដល់ការលុបបំបាត់បដ្ឋល្មើសតាមប្រព័ន្ធបច្ចេកវិទ្យា លោកថ <-idityan> ាអញ <tas> ្ញាធមមានសមត្ថកិច្ចត្រូវបង្កើនការខិតខំថែមទៀតដើម្បីឲ្យប្រទេសកម្ពុជាឡើងខ្លាំងជាទីតាំងនៃការធ្វើសកម្មភាពឈប់បោកតាមប្រព័ន្ធអនឡាញដើម្បីលើកមុខមាត់កម្ពុជាលើឆាកអន្តរជាតិ។ការបង្ក្រាបរបស់អញ្ញាធមនេះគឺវាមានប្រសិទ្ធភាពហើយបើមិនជាអញ្ញាធមបង្ក្រាបបានទេហើយយើងមិនអាចស៊ប់កាត់តាមប្រព័ន្ធអនឡាញទេគឺមិនធ្វើឲ្យមាន ការតភ្ជាប់ទៅដល់អក្ិត្តិយុគរបស់កម្ពុជាយើងស្ទេសគឺឱកាសវិនិយោគសំជាយើងដែរបាទលោកបានស្នើឲ្យអាញាធរមានសមាជិកកម្ពុជាបង្កាន់គ័យសហប្រតិបត្តិការជាមួយប្រទេសផ្សេងៗដើម្បីប្រយោជន៍ប្រជាងបាត់ល្មើសឆោបបោកព្រមទាំងលបែងស៊ីសងខុសច្បាប់តាមប្រព័ន្ធអនឡាញឲ្យអាញាធរគូតាមខ្សែសាប់ខ្សែអប្រំដបពលរដ្ឋឲ្យបានទូលំទូលាយជាជាងចាញ់បោកការឆោបបោកតាមប្រព័ន្ធបច្ចេកវិទ្យា រីកាវិរិធិនីភ្នំពេញនាងខ្ញុំចិត្តស្រីយ៉ា VOA